បងជម្រាបសួរបងប្អូនទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube អេមែនថ្ងៃនេះជាថ្ងៃទី13ត្រូវនឹងថ្ងៃសុក្រព្រឹកនៅខាងខ្ញុំវិញណាខែ9ឆ្នាំ2019សូមប្រោនប្រទានពរទាំងអស់គ្នាសូមប្រោនប្រទានពរទាំងអស់គ្នាអេមែនថ្ងៃនេះប៉ាចែករំលែកមេរៀនចាស់អេមែនប៉ាផ្អាកព្រះគម្ពីរសុភាសិតពីព្រោះហាក់បីដូចជាកូនអាចទទួលយកបានហើយអេមែនហើយព្រះគម្ពីរសុភាសិតបានណែនាំឲ្យយើងមានវិញ្ញាណក្នុងការចេះដឹងធ្វើដូចម្តេចឲ្យយើងឆ្លាតធ្វើមកដូចម្តេចឲ្យយើងបែរមានយោបល់ឲ្យមានតម្រេះឲ្យមានប្រាជ្ញាគឺការកោតខ្លាចព្រះទទួលព្រះវិញ្ញាណបរិសុទ្ធគោរពតាមធ្វើតាមបំណងមហាទេនេះព្រះកុំចូលរួមកុំចាយឈាមកុំចូលរួមធ្វើអាក្រក់ធ្វើបាបអូខេហើយឲ្យយើងមានចិត្តសទុនផ្អែមសេចក្តីមេត្តាស្រឡាញ់អាណិតអេមែនបងទៀនពមហើយការកោតខ្លាចដល់ព្រះជាដើមចមនៃចំណេះដឹងសូមកោតខ្លាចដល់ព្រះអេមែនប៉ាប៉ាផ្អាកស្លេះពីព្រោះប៉ាប៉ាមើលឃើញថាខ្លួនឯងអាចយល់ហើយទទួលយកបានហើយហើយប៉ាប៉ាវិលមកចែកចាយមេរៀនតាក់ទងខាងប្រុសជំងឺវិញម្ដងហើយមេរៀននេះក៏ប៉ាប៉ាចែកចាយធ្លាប់ចែកចាយហើយដូចជាយូរពេកហើយហើយដូច្នេះប៉ាប៉ារំលឹកម្ដងទៀតដើម្បីឲ្យពង្រៀនឲ្យកូនកូនយល់ក្នុងការប្រោះជំងឺដេញរ៉ាហើយជាពិសេសតើព្រះយេស៊ូវអង្គព្រះយេស៊ូវទ្រង់ធ្វើយ៉ាងម៉េចហើយយើងធ្វើតាមព្រះអង្គអេមែនអរគុណព្រះមុននឹងយើងចូលទៅក្នុងព្រះបន្ទូលសូមសម្រុំចិត្តអធិដ្ឋានទាំងអស់គ្នាអរគុណព្រះអង្គ Holy Spirit Generation អាបាព្រះបិតាក្នុងព្រះនាមនិងព្រះគុណដ៏គួរផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទកូនសំអព្រះគុណទ្រង់ដែលព្រះអម្ចាស់ញែកពេលវេលានេះដើម្បីឲ្យកូនចូលទៅឲ្យព្រះបន្ទូលព្រះអង្គអាបាព្រះបិតាប្រងាយក្នុងព្រះនាមនិងព្រះគុណដ៏គួរផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទចាក់ព្រេងតាំងឲ្យកូនទាំងអស់គ្នាឥឡូវនេះដើម្បីឲ្យកូនយល់ពីបំណងផាទីនៃព្រះឲ្យកូនចេះស្ដាប់តាមធ្វើតាមគោរពតាមបំណងផាទីនៃព្រះទាំងអស់កុំឲ្យតាមចិត្តយើងខ្ញុំកុំឲ្យតាមចិត្តមនុស្សឡើយតែស្របតាមបំណងផាទីនៃព្រះទាំងអស់អាបាព្រះបិតាសូមព្រះអង្គចាត់វិញ្ញាណក្នុងការចេះដឹងដើម្បីឲ្យកូនបានយល់ពីបំណងផាទីនៃព្រះឥឡូវនេះទូមង្គមយើងខ្ញុំសូមអរព្រះគុណទ្រង់ក្នុងព្រះនាមនិងព្រះគុណដ៏គួរបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែនអាម៉ែនអាម៉ែនអរគុណព្រះអង្គអរគុណព្រះអង្គថ្ងៃនេះមេរៀននេះអាចធ្វើឲ្យកូនកូនភ្ញាក់ផ្អើលអូខេឬក៏ចម្លែកក្នុងចិត្តបន្តិចព្រោះមេរៀននេះប៉ាប៉ាចែកចាយប្រហែលជាមួយឆ្នាំហើយហើយប៉ាប៉ាគាត់នៅថារំលឹកហើយសារឡើងវិញអេមែនហើយធ្វើឲ្យកូនឯងប្រហែលជាមានភាពងឿយឆ្ងល់ខ្លះអរគុណព្រះអង្គព្រះអង្គទានពរកូនវឿនកូនយ៉ាកូនបូអេមែនហើយសុផាតអេមែនវិចិត្រអរគុណព្រះអង្គហើយអ្នកខាង Boston សូមប្រងទានពងពួកជំនុំថ្ងៃទី50អេមែនអរគុណព្រះអង្គទ្រីវិចិត្រសុភ័ក្រម៉ៅអេមែនប្រងទានពងសូមអរគុណបាទក្នុងព្រះគម្ពីរម៉ាកុសជំពូក8ខ22អូខេ
ម៉ាកុសជំពូក8ខ22ណាម៉ាថាយហើយគឺម៉ាកុសហើយបងប្អូនណាបបារងចាំមកផ្លែតដើម្បីឲ្យខ្លួនឯងបានអានដែរអរគុណបងម៉ាកុសជំពូក8ខ22បបាសូមអានជូនអូខេម៉ាកុសជំពូក8ខ22អាមែនត្រង់ក៏យាងមកដល់ក្រុងបេតសៃដាអូខេបេតសៃដារួចមានគេនាំមនុស្សខ្វះម្នាក់មកទូលលង្វរឲ្យត្រង់ពាល់គាត់ត្រង់នោះគឺអង្គព្រះយេស៊ូវអាមែនត្រង់ក៏យាងមកដល់ក្រុងបេតសៃដារួចមានគេនាំមនុស្សខ្វះម្នាក់មកទូលលង្វរដល់ត្រង់ពាល់គាត់អូខេត្រង់ក៏ចាប់ដៃមនុស្សខ្វះនោះនាំចេញទៅក្រៅភូមិរួចស្ដោះដាក់ភ្នែកគាត់ហើយដាក់ព្រះហស្ថលើព្រមទាំងសួរមកទៀតអូខេចាំមិនប៉ាថាមេរៀននេះផ្លែផ្លាយក្នុងចិត្តត្រង់ក៏ចាប់ដៃមនុស្សបាក់នោះនំចេញក្រៅភូមិរួចស្ដោះដាក់ភ្នែកគាត់ហើយដាក់ព្រះហស្ថលើព្រមទាំងស៊ូបើគាត់ឃើញអ្វីឬទេអូខេបបាត្រប់ចែកចាយមេរៀនហ្នឹងហើយប៉ុន្តែនេះជារឿងរំដឹកព្រះអង្គបានទៅដល់ក្រុងបេតសៃដាគេអង្វរដល់ព្រះអង្គដើម្បីឲ្យព្រះអង្គពាល់មនុស្សខ្វាក់នោះប្រោះឲ្យមនុស្សនឹងជាព្រះអង្គក៏កាន់ដៃមនុស្សខ្វាក់នោះនាំចេញក្រៅភូមិពេលណាគុណឯងអានព្រះបន្ទូលត្រូវមើលអាកប្បកិរិយាមើលចរិតរបស់ព្រះអង្គតើព្រះអង្គធ្វើយ៉ាងម៉េចហេតុអីព្រះអង្គកាន់ដៃមនុស្សខ្វាក់ចេញក្រៅភូមិមានមូលហេតុហើយព្រះអង្គស្ដោះដាក់ភ្នែកហើយក៏សួរទៅមនុស្សខ្វាក់ណាឃើញអីឬទេអូខេតមុខទៅទៀតគាត់ក៏ងើបភ្នែកឡើងទូលឆ្លើយថាមនុស្សខ្វាក់ហ្នឹងងើបភ្នែកឡើងកុំភ្លេចនៅក្រៅភូមិមិនមែននៅក្នុងភូមិទេព្រះអង្គដឹកដៃទៅក្រៅភូមិអូខេគាត់ងើបភ្នែកឡើងទូលឆ្លើយថាខ្ញុំឃើញមនុស្សដើរមើលទៅដូចជាដើមឈើមានន័យថាដើមឈើកំពុងតែដើរអូខេនោះត្រង់ដាក់ព្រះហស្ថលើភ្នែកគាត់ម្ដងទៀតមានថាព្រះអង្គព្រះយេស៊ូវអធិដ្ឋាន2ដងអង្គព្រះយេស៊ូវអូខេនោះត្រង់ដាក់ព្រះហស្ថលើភ្នែកគាត់ម្ដងទៀតប្រាប់ឲ្យងើបឡើងមើលស្រាប់តែភ្នែកគាត់បានភ្លឺឡើងឃើញច្បាស់ទាំងអស់ខ្ញុំគាត់ឯងសួរថាព្រះយេស៊ូវអធិដ្ឋាន2ដងមែនព្រះអង្គអធិដ្ឋាន2ដងក្រែងព្រះអង្គទ្រង់ជាព្រះហើយបើចាំបាច់ព្រះអង្គធ្វើពីរដងសូម្បីតែអង្គព្រះយេស៊ូវ
ពេលណាព្រះអង្គដាក់ដៃលើភ្នែកមនុស្សខ្វាក់ហ្នឹងព្រះអង្គសួរមើលឃើញអីអត់មនុស្សខ្វាក់ថាដូចមនុស្សដើរប៉ុន្តែមិនមែនដូចជាមនុស្សទេដូចជាដើមឈើទៅវិញព្រះអង្គក៏អធិដ្ឋានលើកទី2ព្រះអង្គដាក់ដៃម្ដងទៀតអូខេនោះទ្រង់ដាក់ព្រះហស្តលើភ្នែកគាត់ម្ដងទៀតប្រាប់ឲ្យងើបឡើងមើលស្រាប់តែភ្នែកគាត់បានភ្លឺឡើងឃើញច្បាស់ទាំងអស់អេមែនទ្រង់ឲ្យគាត់ទៅផ្ទះវិញទាំងហាមថាកុំឲ្យចូលទៅក្នុងភូមិឬប្រាប់អ្នកណានៅក្នុងភូមិឡើយអូសាច់រឿងនេះខ្លីប៉ុន្តែមានអត្ថន័យយ៉ាងម៉េចយើងដឹងថាព្រះយេស៊ូវទ្រង់អធិដ្ឋាន2ដងប៉ុន្តែរឿងនេះចម្លែកទី1សំណួរសួរថាហេតុអីព្រះអង្គព្រះយេស៊ូវចាំបាច់ដឹកដៃមនុស្សខ្វាក់ចេញក្រៅភូមិខ្លួនឯងមានដែរសួរអត់អូខេទី2ហេតុអីព្រះអង្គស្ដោះដាក់ភ្នែកអូខេទី3ហេតុអីព្រះអង្គចាំបាច់អធិដ្ឋាន2ដងហើយទី4ព្រះអង្គហាមកុំឲ្យចូលទៅភូមិចឹងថាអត្តន័យនៅក្នុងសាច់រឿងនេះគឺភូមិព្រះអង្គដឹកដៃមនុស្សដែលឈឺចេញក្រៅភូមិប្រោះឲ្យគេជាហើយហាមគេមិនឲ្យចូលក្នុងទៅក្នុងភូមិខ្លួនឯងយល់នៅប៉ាប៉ាពន្យល់អូខេមិនឲ្យខ្លួនឯងរងចាំទេសូមប្រងប្រទានពរទាំងអស់គ្នាប៉ាប៉ាសូមអានម្ដងទៀតឲ្យប៉ាប៉ាពន្យល់កូនអេមែនមេរៀនថ្ងៃនេះខ្លីប៉ុន្តែមានអត្ថន័យស៊ីជម្រៅខ្លាំងណាស់ដើម្បីឲ្យខ្លួនឯងអាចលើកទឹកចិត្តខ្លួនឯងក្នុងការប្រោះជំងឺអេមែនហើយក្នុងការដើរបម្រើការងារព្រះអង្គយើងច្បាស់ជាជួបឧបសគ្គខ្លះណាជាខ្លះណាមិនជាគឺមានមូលហេតុដូចសាច់រឿងនេះចឹងអូខេប៉ាប៉ាអានម្ដងទៀតហើយប៉ាប៉ាវែកញែកលំអិតអរគុណព្រះអង្គព្រះគម្ពីរម៉ាកុសជំពូក8ខ22អេមែនទ្រង់ក៏យាងមកដល់ក្រុងបេតសៃដាទី1បេតសៃដាជាទីក្រុងមួយដែលពោពេញទៅដោយអ្នកដែលមិនជឿអូខេគឺអត់មានអ្នកជឿទេទីក្រុងបេតសៃដារួចមានគេនាំមនុស្សខ្វាក់ម្នាក់មកទូលលង្វរឲ្យទ្រង់ពាល់គាត់អូខេព្រោះមានគេដឹងថាព្រះអង្គទ្រង់ជាហោរាទ្រង់ជាព្រះទ្រង់អាចប្រោះជំងឺព្យាបាលគ្រប់ទាំងរោគគេទាំងអស់អូខេមានន័យថាព្រះអង្គមានគេហៅថាល្បីឈ្មោះរន្ធឺមុននឹងព្រះអង្គទៅដល់ទីក្រុងនឹងរួចទៅហើយគេបានដឹងឮពីព្រះអង្គរួចហើយអេមែនខ23ទ្រង់ក៏ចាប់ដៃមនុស្សខ្វាក់នោះគេនាំមនុស្សខ្វាក់គេអង្វរដល់ព្រះអង្គឲ្យព្រះអង្គពាល់ដល់យ៉ាងទៅព្រះអង្គប៉ះមនុស្សខ្វាក់នោះប៉ុន្តែមិនត្រឹមតែប៉ះទេព្រះអង្គចាប់ដៃមនុស្សខ្វាក់នោះនាំចេញក្រៅភូមិមូលហេតុអីអង្គព្រះយេស៊ូវនាំមនុស្សខ្វាក់នឹងចេញក្រៅភូមិពីព្រោះភូមិនឹងអត់មានអ្នកជឿហេតុដូច្នេះហើយបើសិនជាបងប្អូនចង់ឲ្យមានការបើកសំដែងឬក៏
ព្យាបាលមានការអស់ចារមានការព្យាបាលមានការបើកសំដែងមានរត់បារមីអស់ចារត្រូវតែធ្វើនៅក្នុងបរិវេណមួយដែលពោពេញដោយសេចក្តីជំនឿឬក៏គេចឲ្យឆ្ងាយពីកន្លែងដែលគេមិនជឿគេចឲ្យឆ្ងាយពីឧបសគ្គនេះឧទាហរណ៍កូនណាទីឋានគេនៅក្នុងវត្តឧទាហរណ៍ហើយបរិវេណវត្តសតនៈដែលអត់ជឿព្រះអង្គគូនឯងចាប់មនុស្សនៅជាលះចេញមកថាលើនេះយើងចេញក្រៅពីបរិវេណវត្តយើងអធិដ្ឋានទៅយើងមានប្រៀបជាងគ្រាន់តែប៉ុណ្្នឹងទេហើយ complex នេះជាអង្គព្រះយេស៊ូណាជាព្រះលើអស់ទាំងព្រះមិនមែនសាវកមិនមែនលោកគ្រូមិនមែនជាហោរាមិនមែនទេគឺព្រះលើអស់ទាំងព្រះអង្គព្រះយេស៊ូដែលយាងមកចាប់កំណើតនៅលើផែនដីនេះដើម្បីលុបបាបមនុស្សលោកអូខេហើយព្រះអង្គធ្វើគំរូឲ្យយើងមើលហើយដូច្នេះពេលខ្លះយើងអធិដ្ឋានអត់មានចម្លើយអត់មានការឆ្លើយតបឬក៏គេមិនជាវាមានមូលហេតុនឹងសូមស្ដាប់ម្ដងទៀតទ្រង់ក៏ចាប់ដៃមនុស្សខ្វាក់នោះនាំចេញទៅក្រៅភូមិពីព្រោះភូមិនោះមិនមែនជាភូមិអ្នកជឿគេគ្មានសេចក្តីជំនឿទេដល់ចឹងទៅព្រះអង្គជលះមនុស្សខ្វាក់នឹងឲ្យចេញពីក្រៅភូមិកុំឲ្យមានវិញ្ញាណមករំខានការងារព្រះអង្គនឹងអូខេទ្រង់ចាប់ដៃមនុស្សខ្វាក់នោះនាំចេញក្រៅភូមិរួចស្ដោះដាក់ភ្នែកគាត់ព្រះយេស៊ូស្ដោះទឹកមាត់ព្រះអង្គដាក់នឹងភ្នែកអូខេមានពេលមួយព្រះអង្គយកផុកទៅលាបភ្នែកមនុស្សខ្វាក់លើកនេះព្រះអង្គយកទឹកមាត់ព្រះអង្គលាបភ្នែកព្រះអង្គស្ដោះមិនមែនយកទៅលាបព្រះអង្គស្ដោះដាក់ភ្នែកតែម្ដងតែមានប្រជេស្ដាគ្រប់កន្លែងមាននៅក្នុងរូបរាងកាយព្រះអង្គមានព្រេងតាំងគ្រប់កន្លែងហើយអ្នកដែលគេមិនជឿគេច្បាស់ជាខ្ពើមគេច្អើមគេរអើមគេអត់ដឹងថាព្រះល្អទាំងព្រះស្ដេចល្អទាំងស្ដេចទេគេអត់ជឿហើយដូច្នេះព្រះអង្គចាប់ដៃមនុស្សខ្វាក់នឹងព្រះអង្គនាំចេញមកក្រៅភូមិហើយព្រះអង្គស្ដោះដាក់ភ្នែកអូខេព្រះអង្គស្ដោះដាក់ភ្នែកគាត់ហើយដាក់ព្រះហស្ថលើព្រះអង្គស្ដោះទឹកមាត់ដាក់នឹងភ្នែកមនុស្សខ្វាក់នឹងហើយព្រះអង្គដាក់ដៃលើអូខេហើយគាត់ដាក់ដៃប្រហោះលើព្រមទាំងសួរបើគាត់ឃើញអ្វីទេណាមានថាស្ដោះទឹកមាត់ហើយប្រងដាក់ដៃលើហើយបងសួរមើលឃើញអីអត់អូខេគាត់ក៏ងើបភ្នែកឡើងទូលឆ្លើយថាអ្នកដែលខ្វាក់ហ្នឹងខ្ញុំឃើញមនុស្សដើរកុំភ្លេចថាមនុស្សនឹងខ្វាក់មនុស្សនឹងខ្វាក់ហើយដូច្នេះអត់ដឹងថាជាយ៉ាងណាទេអត់ដឹងថាមិនដឹងជាខ្វាក់ពីកំណើតឬក៏ខ្វាក់ក្រោយឬក៏យ៉ាងម៉េចអូខេប៉ុន្តែដឹងថាដូចមនុស្សដើរប៉ុន្តែរូបរាងព្រិលមិនមែនជាមនុស្សដូចជាដើមឈើអូខេព្រមទាំងសួរគាត់ឃើញអ្វីឬទេគាត់ងើបភ្នែកឡើងទូឆ្លើយថាខ្ញុំឃើញមនុស្សដើរមើលទៅដូចជាដើមឈើអាមានន័យថាមនុស្សខ្វាក់នឹងស្គាល់មនុស្សស្គាល់ដើមឈើមានន័យថាមនុស្សនឹងខ្វាក់
មិនមែនខ្វាក់ពីកំណើទេអូខេមើលទៅដូចជាដើមឈើនោះត្រង់ដាក់ព្រះហស្តលើភ្នែកគាត់ម្ដងទៀតហេតុអីព្រះយេស៊ូវប្រងអធិដ្ឋានពីរដងមានន័យថាភូមិនឹងតំបន់នឹងបរិវេណនឹងភូមិសាស្ត្រនឹងទឹកដីនឹងពោពេញទៅដោយវិញ្ញាណមិនជឿហើយនៅពេលណាវាមិនជឿពិបាកឆក់យកព្រះចេស្តាព្រះអង្គខ្លាំងណាស់ហើយអង្គព្រះយេស៊ូវទ្រង់ជាព្រះទ្រង់អធិដ្ឋានពីរដងចុះតម្រាំបើបងប្អូនហើយនឹងខ្ញុំដែលជាសាវកដែលជាហោរាដែលជាសិស្សរបស់ផងទ្រង់ហើយយើងពេលខ្លះអត់ដឹងបរិវេណអត់ដឹងទីតាំងតើកន្លែងនឹងជាកន្លែងល្អឬក៏មិនល្អយើងច្បាស់ជាខំប្រឹងអធិដ្ឋានហើយមិនចឹងហើយអង្គព្រះយេស៊ូវអធិដ្ឋានពីរដងដាក់ដៃលើមនុស្សខ្វាក់នឹងពីរដងអូខេនោះត្រង់ដាក់ព្រះហស្តលើភ្នែកគាត់ម្ដងទៀតប្រាប់ឲ្យងើបឡើងមើលស្រាប់តែភ្នែកគាត់បានភ្លឺឡើងឃើញច្បាស់ទាំងអស់មានន័យថានៅកន្លែងណាដែលមានឧបសគ្គដែលមានពោពេញទៅដោយសេចក្តីមិនជឿនោះយើងត្រូវខំប្រឹងធ្វើការធ្វើដងហើយបុគ្គលនឹងដូចគ្នាឲ្យស្រេកឃ្លានការជឿនឹងឲ្យខ្លាំងដើម្បីឲ្យប្រជេស្តាព្រះអង្គបានទទួលពោពេញដោយព្រះអង្គអធិដ្ឋានលើកទី1មិនមែនព្រះអង្គមិនចង់ព្យាបាលទេមិនមែនព្រះអង្គអត់មានសេចក្តីជំនឿទេព្រះយេស៊ូវទ្រង់មានប្រជេស្តាមានទាំងសេចក្តីជំនឿគ្រប់គ្រាន់ដើម្បីប្រោះមនុស្សខ្វាក់នឹងឲ្យជាប៉ុន្តែលើកទី1ដែលព្រះអង្គធ្វើគឺប្រជេស្តាព្រះអង្គចាប់ផ្ដើមធ្វើការពីព្រោះឯកាទទួលរបស់បុគ្គលនោះវាតិចហើយដូច្នេះឃើញមនុស្សប៉ុន្តែវាព្រិលឃើញដូចជាដើមឈើមិនមែនព្រះអង្គមិនពូកែទេមិនមែនព្រះអង្គអត់មានប្រជេស្តាទេព្រះអង្គទ្រង់ជាព្រះព្រះអង្គទ្រង់បង្កើតមនុស្សផែនដីសពសារពើទាំងអស់ហេតុដូច្នេះព្រះអង្គមានអ្វីៗទាំងអស់ប៉ុន្តែព្រះអង្គនៅតែអធិដ្ឋានពីរដងពីព្រោះការទទួលរបស់បុគ្គលនោះមានផលពិបាកមិនមែនព្រះអង្គមិនឲ្យ 100% ណាព្រះអង្គផ្ដល់ 100% ប៉ុន្តែការទទួលរបស់គេបានតិចតួចប៉ុន្តែនៅពេលណាគេចាប់ផ្ដើមមើលឃើញព្រិលព្រិលសេចក្តីជំនឿគេប៉ោងមកភ្លាមសេចក្តីជំនឿគេធ្វើដងធ្វើឲ្យគេមានសេចក្តីជំនឿខ្លាំងធាល់តែព្រះអង្គពួលគេពីរដងលើកទី2ស្រាប់តែភ្នែកគាត់បានភ្លឺឡើងហេតុអីជំនឿប៉ុន្តែបើព្រះអង្គអធិដ្ឋានលើកទី1ឲ្យគេខំបើកភ្នែកឲ្យមើលល្ងិតទៀតអត់មានសេចក្តីជំនឿទេប៉ុន្តែដោយសារគេចាប់ផ្ដើមមើលឃើញព្រិលព្រិលមើលឃើញដូចមនុស្សដែរប៉ុន្តែរាងដូចជាដើមឈើដូចជាសមោលពេលនោះសេចក្តីជំនឿគេចាប់ផ្ដើមមានមកសេចក្តីសង្ឃឹមគេចាប់ផ្ដើមមានណាតើតែព្រះអង្គពាល់គេពីដងសេចក្តីជំនឿគេដែលពីដើមឡើយមានតិចឥឡូវនេះមានច្រើនមានខ្លាំងធ្វើឲ្យភ្នែកគេភ្លឺអេមែនស្រាប់តែភ្នែកគាត់បានភ្លឺឡើងឃើញច្បាស់ទាំងអស់អេមែនត្រង់ឲ្យគាត់ទៅផ្ទះវិញប៉ុន្តែស្ដាប់អូខេ
នោះទ្រង់ដាក់ព្រះហស្តលើភ្នែកគាត់ម្ដងទៀតប្រាប់ឲ្យងើបឡើងមើលស្រាប់តែភ្នែកគាត់បានភ្លឺឡើងឃើញច្បាស់ទាំងអស់ខ26ទ្រង់ឲ្យគាត់ទៅផ្ទះវិញផ្ទះគាត់នៅណាអូខេទាំងហាមថាសូមស្ដាប់អ្វីដែលប្រងហាមកុំឲ្យចូលទៅក្នុងភូមិបើសិនជាផ្ទះគាត់នៅក្នុងភូមិកុំចូលទៅក្នុងភូមិមានន័យថាម៉េចអូខេកុំឲ្យចូលទៅក្នុងភូមិឬប្រាប់អ្នកណានៅក្នុងភូមិឡើយមូលហេតុអីភូមិនឹងពោពេញទៅដោយសេចក្តីមិនជឿបើសិនជាមនុស្សខ្វាក់នឹងចូលទៅក្នុងភូមិវិញតើមានរឿងអីកើតឡើងមនុស្សនឹងខ្វាក់ប្រងប្រោះជាហើយជាហើយបើសិនជាមិនស្ដាប់បង្គាប់ព្រះទេបើសិនជាមនុស្សនឹងជាហើយវិលត្រឡប់ទៅក្នុងភូមិនឹងតើមានរឿងអីកើតឡើងមនុស្សនឹងខ្វាក់ម្ដងទៀតមិនមែនព្រះអង្គមិនចង់ព្យាបាលទេមិនមែនព្រះអង្គអត់មានបច្ចេកទេសគ្រប់គ្រាន់ក្នុងការព្យាបាលទេគឺគេស្វែងយកខ្លួនឯងហើយព្រះអង្គហាមមួយទៀតគឺកុំឲ្យប្រាប់អ្នកណាឲ្យសោះហេតុអីព្រោះគេមិនជឿព្រះអង្គឲ្យយើងធ្វើទីបន្ទាល់ការអស្ចារ្យមែនណាមែនប៉ុន្តែភូមិមួយនឹងគេមិនជឿពេលណាយើងទៅប្រាប់គេថាមានព្រះមួយឬក៏មានហោរាមួយស្ដោះដាក់ភ្នែកខ្ញុំលើកទី1ព្រះអង្គនឹងដាក់ដៃលើខ្ញុំហើយខ្ញុំចាប់ដើមព្រិលព្រិលមើលឃើញព្រៀងព្រៀងមើលដូចដើមឈើដល់ឡាទី2ព្រះអង្គដាក់ដៃលើខ្ញុំខ្ញុំស្វាងចេះខ្ញុំភ្លឺទៅនិយាយប្រាប់គេគេសើចគេចំអកនៅពេលណាគេសើចគេចំអកមានអីមានវិញ្ញាណមកធ្វើឲ្យគាត់សង្ស័យអាវិញ្ញាណមិនជឿនឹងធ្វើឲ្យគាត់អាចខ្វាក់វិញហេតុដូច្នេះហើយព្រះអង្គហាមថាកុំឲ្យចូលទៅក្នុងភូមិឬប្រាប់អ្នកណានៅក្នុងភូមិឡើយព្រះអង្គខំជលះគាត់ចេញពីភូមិដើម្បីអធិដ្ឋានឲ្យភ្នែកគាត់ជាហើយកុំត្រឡប់បែរទៅក្នុងភូមិនឹងវិញឲ្យកិច្ចផុតពីសេចក្តីមិនជឿហើយដូច្នេះក្នុងភូមិនឹងអត់មានការអស្ចារ្យកើតឡើងទេព្រះអង្គទ្រង់ជ្រាបខ្លាំងណាស់ហើយដូច្នេះព្រះអង្គជលះអ្នកដែលពីការភ្នែកនឹងចេញក្រៅភូមិបើសិនជានៅក្នុងភូមិបើព្រះអង្គអធិដ្ឋានក៏គេអាចទទួលការព្យាបាលដែរមូលហេតុអីវិញ្ញាណរុំរឹតបុគ្គលនឹងមិនអាចទទួលឬក៏អ្នកភូមិផងលបងជាមួយច្បាស់ជាសើចចំអកនិយាយមួយម៉ាត់ពីរម៉ាត់មួយម៉ាត់ពីរម៉ាត់ធ្វើឲ្យបុគ្គលនឹងអត់មានសេចក្តីជំនឿទាល់តែព្រះអង្គជលះមនុស្សនឹងចេញក្រៅភូមិហើយព្រះអង្គអធិដ្ឋានទាល់តែពីរដងទៀតបន់មនុស្សនឹងស្វាងមនុស្សនឹងភ្លឺព្រះអង្គស្ដោះដាក់ភ្នែកព្រះអង្គដាក់ដៃលើគេថាអូមើលទៅដូចជាមនុស្សដើរមើលទៅដូចជាដើមឈើព្រះអង្គក៏ដាក់ដៃម្ដងទៀតពីលើពេលនោះសេចក្តីជំនឿគេមកប៉ោងហើយចាប់ដើមភ្លឺច្បាស់តែម្ដងហើយព្រះអង្គហាមគេកុំឲ្យចូលទៅក្នុងភូមិឬក៏ប្រាប់អ្នកណាឡើយបើសិនជាធ្វើអញ្ចឹង
ច្បាស់ជាខ្វាក់វិញឯងអញ្ចឹងមិនថាពេលណាយើងអធិដ្ឋានបងប្អូនណាពេលណាយើងទៅអធិដ្ឋានប្រោះជំងឺដេញរៈយើងត្រូវប្រាប់គេកុំឲ្យគេត្រឡប់ទៅរោធាតដើមរបស់គេឲ្យកុំតិចអាសនាមុនគុំឲ្យកុំតិចទីតាំងហើយសំខាន់ណាពេលណាយើងអធិដ្ឋានយើងត្រូវមើលទីតាំងនឹងបើសិនជាព្រះអង្គព្រះយេស៊ូវទ្រង់ជលះមនុស្សឲ្យចេញក្រៅភូមិឲ្យចេញពីក្រៅតំបន់ដែលមិនជឿនឹងយើងដូចគ្នាហើយបើយើងគ្មានការជ្រើសរើសទេយើងអធិដ្ឋានទៅហើយបើគេមិនជាកុំតូចចិត្តកុំតូចចិត្តពីព្រោះបរិវេណនឹងមិនអំណោយផលទេអេមែនហើយដូច្នេះព្រះអង្គបង្រៀនយើងឲ្យយើងអធិដ្ឋានឲ្យគេឲ្យដកខ្លួនចេញពីកន្លែងដែលមិនជឿហើយនៅពេលណាជាហើយកុំត្រឡប់ទៅរោកន្លែងមិនជឿទៀតបើមិនចឹងទេច្បាស់ជាឈឺវិញច្បាស់ជាខ្វាក់វិញហើយកន្លែងនឹងហើយនៅពេលណាគេឈឺវិញគេខ្វាក់វិញគេចោតប្រកាន់ថាព្រះទ្រង់មិនប្រកែហើយមានការផន់ច្រឡំដូចម្នាក់នេះចឹងដែលគាត់ខ្វាក់ប្រងប្រោះឲ្យជាផងថាកុំចូលទៅក្នុងភូមិឬប្រាប់អ្នកណានៅក្នុងភូមិយើងគ្រាន់តែស្ដាប់បង្គាប់ទៅបើព្រះអង្គថាកុំចូលយើងគេចទៅបើព្រះអង្គថាមិនប្រាប់មិនប្រាប់ទេមិនបាច់ទេគ្រាន់តែស្ដាប់បង្គាប់ឲ្យដើរចេញទៅអូខេអរគុណបងនេះជាសាច់រឿងខ្លីមួយដែលប៉ាប៉ាធ្លាប់ចែកចាយពីដើមហេតុអីប៉ាប៉ាលើកមេរៀននេះម្ដងទៀតពីព្រោះលើកទឹកចិត្តឲ្យកូនឯងខំប្រឹងធ្វើការហើយកុំឲ្យអន់ចិត្តនៅពេលណាយើងអធិដ្ឋានគេមិនជាវាមានមូលហេតុហើយអ្នកខ្លះជាហើយកូនឯងអធិដ្ឋានឲ្យគេជាហើយក្រោយមកមិនបានមួយថ្ងៃពីរថ្ងៃផងគេឈឺវិញហើយគេអន់ចិត្តនឹងយើងព្រោះគេអត់យល់ហើយយើងជួនកាលភ្លេចប្រាប់គេថាឲ្យកុំតិចអាសនាចោលហើយកុំត្រឡប់បែរថយក្រោយកុំទៅរោធាតដើមកុំទៅស្វែងរកសេចក្តីមិនជឿទៀតឃើញទេហើយអ្នកខ្លះនៅតែអត់ជឿថាព្រះអង្គស្ដោះដាក់លើភ្នែកនៅរូបរាងកាយព្រះអង្គមានប្រេងតាំងគ្រប់កន្លែងមិនគួរឲ្យយើងខ្ពើមឆ្អើមនឹងញើសព្រះអង្គនឹងខាក់ស្ដោះរបស់ទ្រង់ទេអូខេព្រះអង្គមានមធ្យោបាយច្រើនណាស់ដូចក្នុងសាច់រឿងក្នុងកាពីយូហានមានមនុស្សខ្វាក់ម្នាក់ដែលព្រះអង្គយកផុកព្រះអង្គស្ដោះដាក់ផុកលុញឲ្យដាក់នឹងភ្នែកបាទហើយគេក៏លេងខ្វាក់គេជាអនុខ្វាក់ពីកំណើតហើយព្រះអង្គយកផុកពីព្រោះរូបរាងកាយយើងជាដីហើយព្រះអង្គយកដីមកដាក់នឹងដីហើយដីនឹងក្លាយជាសាច់ឈាមមានប្រាកដយល់ទេអូខេហើយដូច្នេះព្រះអង្គមានមធ្យោបាយច្រើនណាស់គាត់បបោចង់ប្រាប់ខ្លួនឯងថាលើរូបរាងកាយព្រះអង្គមានប្រេងតាំងមានប្រជេស្តាគ្រប់ច្រកល្ហកទាំងអាវទាំងញើសទាំងខាក់ស្ដោះរបស់ព្រះអង្គគឺមានប្រជេស្តាមានអំណាចទាំងអស់អូខេមេរៀនថ្ងៃនេះខ្លីប៉ុន្តែ
លើកទឹកចិត្តឲ្យកូនឯងខំប្រឹងធ្វើការប៉ាប៉ាសូមអានម្ដងទៀតហើយប៉ាប៉ាសូមចាប់ប៉ុណ្ណឹងចុះអេមែនត្រង់ក៏យាងមកដល់ក្រុងបេតសៃដារួចមានគេនាំមនុស្សខ្វាក់ម្នាក់មកជូលអង្វរឲ្យពលគាត់គេអង្វរឲ្យព្រះអង្គព្យាបាលកុំភ្លេចត្រង់ក៏ចាប់ដៃមនុស្សខ្វាក់នោះនាំចេញទៅក្រៅភូមិរួចស្ដោះដាក់ភ្នែកគាត់ហើយដាក់ព្រះហស្ថលើព្រមទាំងស៊ូបើគាត់ឃើញអ្វីឬទេស៊ូគាត់ឃើញអីអត់គាត់ងើបភ្នែកឡើងទូលឆ្លើយថាខ្ញុំឃើញមនុស្សដើរមើលទៅដូចជាដើមឈើអូខេនោះទ្រង់ដាក់ព្រះហស្ថលើភ្នែកគាត់ម្ដងទៀតព្រះយេស៊ូវដាក់ដៃលើម្ដងទៀតមូលហេតុអីការទទួលរបស់បុគ្គលវាទទួលតិចពេកមិនភ្លឺមិនច្បាស់ដល់ព្រះអង្គដាក់ទី2ហើយដោយសារបុគ្គលនោះបានឃើញសមោលបានឃើញព្រៀងព្រៀងបានឃើញហាក់បីដូចជាមនុស្សមានជំនឿខ្លាំងឡើងឆក់យកព្រះចេស្តាព្រះអង្គទី2ធ្វើឲ្យភ្នែកគាត់ភ្លឺស្វាងចេះអូខេគាត់ក៏ងើបភ្នែកឡើងទូលឆ្លើយថាខ្ញុំឃើញមនុស្សដើរមើលទៅដូចជាដើមឈើនោះត្រង់ដាក់ព្រះហស្ថលើភ្នែកគាត់ម្ដងទៀតប្រាប់ឲ្យងើបឡើងមើលស្រាប់តែភ្នែកគាត់បានភ្លឺឡើងឃើញច្បាស់ទាំងអស់លើកទី2អេមែនត្រង់ឲ្យគាត់ទៅផ្ទះវិញទាំងហាមថាកុំឲ្យចូលទៅក្នុងភូមិឬប្រាប់អ្នកណានៅក្នុងភូមិឡើយឃើញទេហើយមេរៀនខ្លះព្រះអង្គថាទៅប្រាប់គ្រប់ទាំងអ្វីៗដែលព្រះបានធ្វើសម្រាប់អ្នកដោយព្រះអង្គជួបជាមួយនឹងមនុស្សម្នាក់ដែលដេកនៅតាមភ្នូខ្មោចហើយវិញ្ញាណអរៈសោចូលពេលណាព្រះអង្គដេញអរៈចេញវាទៅពូននៅក្នុងជ្រូកហើយពេលណាអរៈចេញពីរូបនឹងហើយមនុស្សនឹងចង់ដើរតាមព្រះអង្គព្រះអង្គថាកុំតាមខ្ញុំអីទៅប្រាប់អ្នកនៅគ្រប់ទាំងការងារដែលព្រះអង្គបានធ្វើសម្រាប់អ្នកឯងទៅមានថាឲ្យទៅផ្សាយដំណឹងល្អទៅអូខេប៉ុន្តែចឹងមកថាសាច់រឿងនីមួយនីមួយខុសខុសគ្នាហើយអ្នកខ្លះគេគាត់នយោមួយខមកនិយាយថាព្រះអង្គមិនឲ្យយើងផ្សាយទេណាដូចក្នុងខនេះថាចូលទៅកុំចូលទៅក្នុងភូមិឬប្រាប់អ្នកណានៅក្នុងភូមិឡើយដល់ចឹងទៅគេអត់យល់អត្តន័យគេអត់យល់យមន័យគេអត់យល់ខ្លឹមសារគេថាព្រះអង្គមិនឲ្យយើងធ្វើទីបន្ទាល់ឃើញទេដោយការព្រះអង្គចាប់ផ្ដើមធ្វើការអស្ចារ្យមុនដំបូងព្រះអង្គថាកុំប្រាប់អ្នកណាឲ្យសោះហេតុអីពីព្រោះការនោះផែនការព្រះអង្គកំពុងតែដើរបើសិនជាផ្អើលមុនដំបូងពេកក្រែងលោផែនការព្រះអង្គមិនសម្រេចកុំភ្លេចថាព្រះអង្គយាងមកផែនដីសុគតនៅលើឈើឆ្កាងដើម្បីសុគតដើម្បីលុបបាបនោះលោកហើយបើសិនជាព្រះអង្គចាប់ផ្ដើមធ្វើការអស្ចារ្យហើយចាប់ផ្ដើមផ្អើលភ្លាមច្បាស់ជាមានមនុស្សចាស់ដើមការពីព្រះអង្គហើយផែនការព្រះអង្គដែលយាងមកសុគតអាចបរាជ័យហើយដូច្នេះមានពេលដែលព្រះអង្គប្រាប់ថាទៅផ្សាយដំណឹងល្អទៅប្រាប់គេហើយក្នុងអត្តន័យរឿងមួយនេះគឺដោយសារព្រះអង្គហាមប្រាមមិនឲ្យនិយាយជាមួយអ្នកភូមិមូលហេតុអីតែនិយាយជាមួយអ្នកភូមិអ្នកភូមិនឹងសើចចំអកលក់លើយអាវិញ្ញាណនឹងចូលតាមតិចអាចធ្វើឲ្យមនុស្សនឹងខ្វាក់វិញបើសិនជាមនុស្សនឹងដើរកាត់ភូមិនឹងគឺវិញ្ញាណដែលមិនជឿនៅក្នុងភូមិនឹងធ្វើឲ្យគាត់ខ្វាក់វិញមិនមែនព្រះអង្គមិនពូកែទេបែងចែកឲ្យច្បាស់គឺអាស្រ័យទៅលើបុគ្គលទេ
ស្ត្រីធ្លាក់ឈាមព្រះអង្គថាជំនឿអ្នកជំនឿកូនឯងធ្វើឲ្យកូនឯងជាមិនបចេស្តាព្រះអង្គទេព្រះអង្គមានថាអូដោយសារខ្ញុំនេះជាព្រះលោកអស់ទាំងព្រះបានប្រោះឲ្យអ្នកឯងជាការពិតព្រះយេស៊ូវទ្រង់ជាព្រះជាការពិតទ្រង់មានបចេស្តាគ្រប់គ្រាន់ប៉ុន្តែអ្វីដែលធ្វើឲ្យជាគឺសេចក្តីជំនឿដែលបុគ្គលនឹងឆក់យកបែងចែកឲ្យច្បាស់ព្រះអង្គជាអ្នកព្យាបាលជាការពិតប៉ុន្តែអ្នកណាឆក់យកការព្យាបាលអ្នកណាឆក់យកសេចក្តីព្រះចេស្តាព្រះអង្គដើម្បីជាគឺសេចក្តីជំនឿសេចក្តីជំនឿគឺដាច់ឌូតឆក់យកព្រះចេស្តារត់រោតែអ្នកណាមានសេចក្តីជំនឿការអស្ចាររត់រោតាមអ្នកតាមតែសេចក្តីជំនឿបើសិនជាគ្មានសេចក្តីជំនឿទេធ្វើម៉េចឆក់យកព្រះចេស្តាឬក៏ការអស្ចារពីព្រះបានហើយព្រះអង្គមានព្រះបន្ទូលថាកូនស្រីសេចក្តីជំនឿរបស់កូនឯងនេះបានប្រោះឲ្យកូនឯងជាហើយសេចក្តីជំនឿរបស់កូនឯងបានប្រោះកូនឯងមានន័យថាសេចក្តីជំនឿអ្នកប្រោះឲ្យជាបើសិនជាបុគ្គលនៅកន្លែងណាដែលគ្មានសេចក្តីជំនឿគ្មានការព្យាបាលគ្មានការអស្ចារ្យទេមេតបដែលមានកូនចៅឈឺនៅផ្ទះហើយមេគេក៏ហៅព្រះអង្គទ្រង់ហើយទ្រង់ទៅទ្រង់យាងទៅដល់យ៉ាងទៅមេតបនោះក៏ថាមិនបាច់ទេព្រះអង្គណាគ្រាន់តែព្រះអង្គមានព្រះបន្ទូលតែមួយម៉ាត់តែមួយដែលចេញពីមាត់ព្រះអង្គថាជាគឺជាឲ្យដល់យ៉ាងទៅព្រះអង្គមានភាពអស្ចារ្យមែនតើថាព្រះអង្គមិនដែលឃើញសេចក្តីជំនឿណាមានសេចក្តីជំនឿមាំដល់ម្លេះខ្លាំងដល់ម្លេះសូម្បីតែទីក្រុងអ៊ីស្រាអែលទាំងមូលក៏គ្មានជំនឿខ្លាំងអញ្ចឹងផងគ្រាន់តែមានសេចក្តីជំនឿប៉ុណ្ណឹងសេចក្តីជំនឿនឹងបានប្រោះកូនចៅគាត់ឲ្យជាជំនឿប្រោះឲ្យជាអេមែនហើយដូច្នេះកន្លែងណាដែលមានសេចក្តីជំនឿគឺមានការអស្ចារ្យសេចក្តីកន្លែងណាដែលមានសេចក្តីជំនឿគឺមានការប្រោះឲ្យជាភូមិណាដែលគ្មានសេចក្តីជំនឿដូចបិតសៃដាទ្រង់ក៏យាងមកដល់ក្រុងបិតសៃដារួចមានគេនាំមនុស្សខ្វាក់ម្នាក់មកទូលអង្វរឲ្យទ្រង់ពាល់ទ្រង់ក៏ចាប់ដៃមនុស្សខ្វាក់នោះនាំចេញក្រៅភូមិពីព្រោះទ្រង់មើលឃើញវិញ្ញាណមិនជឿនៅពេញភូមិហើយបើសិនជាវិញ្ញាណមិនជឿនៅពេញភូមិធ្វើយ៉ាងម៉េចឲ្យព្រះអង្គប្រោះមនុស្សនឹងឲ្យជាកើតពីព្រោះមនុស្សជាដោយសារសេចក្តីជំនឿហាឡេលូយ៉ាសេចក្តីជំនឿប្រោះអ្នកនោះឲ្យជាហើយបើគ្មានសេចក្តីជំនឿទេធ្វើម៉េចឆក់យកព្រះចេស្តាព្រះអង្គប្រោះឲ្យជាកើតហើយព្រះអង្គអ្នកមានព្រះបន្ទូលទេសេចក្តីជំនឿរបស់អ្នកបានប្រោះឲ្យអ្នកជាហើយ
សេចក្តីជំនឿរបស់អ្នកបានឆក់យកប្រជេស្តាចេញពីខ្ញុំដោយខ្ញុំមិនបានអនុញ្ញាតប្រងងាកឆ្វេងស្តាំអ្នកណាពតអ្នកណាពលខ្ញុំពួកសាវកអត់យល់អីទេថាព្រះអង្គហើយពះប៉ះទាំងកិច្ចណាមនុស្សរាប់រយរាប់ពាន់អ្នកហើយព្រះអង្គមានព្រះបន្ទូលថាណាពលខ្ញុំប៉ាប៉ាចូលចិត្តនិយាយសាច់រឿងនឹងដដែលដដែលដើម្បីគុណឯងយល់ហើយរូបភាពនេះជារូបភាពមួយដ៏អស្ចារ្យដ៏ខ្លាំងបំផុតធ្វើឲ្យយើងយល់ការពិតថាសេចក្តីជំនឿយើងអាចឆក់យកដោយបង្ខំដោយមិនចាំបាច់អធិដ្ឋានសេចក្តីជំនឿយើងឆក់យកប្រជេស្តាមិនចាំបាច់ការអនុញ្ញាតទេមិនអាចថាព្រះអង្គខ្ញុំចង់បានប្រជេស្តាព្រះអង្គព្យាបាលអត់ទេអត់ទេអូយតែកូនឯងមានសេចក្តីជំនឿគ្រប់គ្រាន់ឆក់យកខ្លួនឯងទៅអត់ចាំបាច់អ្នកណាអធិដ្ឋានឲ្យអត់ចាំបាច់ព្រះអធិដ្ឋានឲ្យអត់ចាំបាច់ហោរាអធិដ្ឋានឲ្យអត់ចាំបាច់លោកគ្រូនេះអ្នកគ្រូនោះអធិដ្ឋានឲ្យឆក់យកខ្លួនឯងទៅខ្ញុំជឿថាខ្ញុំជាវិជ្ជាប្រសិទ្ធីជំនឿប្រោះឲ្យយើងជាសេចក្តីជំនឿនឹងមកពីណាគឺមកពីព្រះព្រះបានផ្ដល់សេចក្តីជំនឿនឹងមកឲ្យយើងគ្រប់គ្នាចង់មកថាយើងមានការមានគេហៅថាមានជំនួយច្រើនណាស់ព្រះអង្គបានផ្ដល់សេចក្តីជំនឿនឹងមកឲ្យយើងព្រះអង្គបានចែករំលែកសេចក្តីជំនឿនឹងមកឲ្យយើងព្រះអង្គព្រះយេស៊ូវទ្រង់មានជំនឿប៉ុណ្ណាយើងក៏មានសេចក្តីជំនឿប្រពន្ធនឹងដែរដូចគ្នាហើយដូច្នេះព្រះអង្គចែកសេចក្តីជំនឿនឹងស្មើស្មើគ្នាក៏ប៉ុន្តែបុគ្គលម្នាក់ម្នាក់អត់ចេះប្រើប្រាស់សេចក្តីជំនឿនឹងដូចទៅពឹងអ្នកគ្រូផាសុកមីឧទាហរណ៍ណាអ្នកគ្រូអធិដ្ឋានឲ្យខ្ញុំផងព្រោះខ្ញុំឃើញអ្នកគ្រូអធិដ្ឋានឲ្យគេជាគេអត់និយាយថាដោយសារអ្នកគ្រូមានសេចក្តីជំនឿទេហើយក៏អត់ដឹងថាអ្នកគ្រូពេលបានមកដល់ពេលនេះគឺដោយសារអ្នកគ្រូខំប្រឹងធ្វើការហើយគាត់ចេះមើលថែហោរាគាត់បានអំណោយអញ្ចឹងមិនថាប៉ប៉ានិយាយហើយនិយាយទៀតអ្នកណាដែលមើលថែហោរាមានអំណោយទានហោរាបានរវៃបើហោរាជឿប៉ុណ្ណាអ្នកគ្រូជឿប៉ុណ្ណឹងព្រះគម្ពីរពង្រៀនយើងបើសិនជាគុនឯងមានសេចក្តីជំនឿគ្រប់គ្រាន់អត់ចាំបាច់អ្នកណាអធិដ្ឋានឲ្យទេនិយាយឲ្យយកខ្លួនឯងទៅដូចស្ត្រីនោះប្រងបានអធិដ្ឋានឲ្យទេហើយប្រងក៏ស្វែងរកដែរថាអ្នកណាឆក់យកបច្ចេកស្ដាប្រងទៅប្រងមានព្រមទូថាហាក់បីដូចជាមានបច្ចេកស្ដារបស់ខ្ញុំរត់ចេញពីខ្ញុំមានន័យថាឆក់យកដោយបង្ខំដោយគ្មានការអនុញ្ញាតពីអង្គព្រះយេស៊ូវដាក់ដៃសោះក្នុងសាច់រឿងនេះក្នុងសាច់រឿងកាពីម៉ាកុសជំពូក8ខ22នេះអ្នកខ្វាក់ប្រងអីស្ដោះហើយប្រងដាក់ដៃលើមានថាមានបំណងមូលហេតុអីប្រងធ្វើអញ្ចឹងពីព្រោះបុគ្គលនឹងគ្មានសេចក្តីជំនឿទេគេនាំមកហើយគេងវល់ដល់ប្រងឲ្យពាល់ទៀតហើយប្រងមើលឃើញគ្មានសេចក្តីជំនឿព្រោះវានៅក្នុងភូមិដែលគ្មានសេចក្តីជំនឿប្រងជាលះចេញទៅក្រៅភូមិប្រងដាក់ដៃម្ដងហើយទាល់តែមាន
គេហៅឃើញការអស្ចារ្យបន្តិចបិណ្ឌសេចក្តីជំនឿនឹងប៉ោងឡើងឆក់យកការព្យាបាល 100% ភ្នែកក៏ភ្លឺភ្លាមចឹងថ្ងៃនេះប៉ាប៉ាបង្រៀនមួយគេហៅថាមួយផ្នែកទៀតមិនមែនជារបស់ថ្មីទេប៉ុន្តែឲ្យយើងយល់ថាសេចក្តីជំនឿអាចបង្ខំប្រជេស្តាព្រះអង្គឲ្យរត់ឆេញពីព្រះអង្គបានហើយប្រជេស្តាព្រះអង្គនៅជុំវិញខ្លួនប្រានយើងបើយើងមានសេចក្តីជំនឿគ្រប់គ្រាន់យើងអាចហៅវិញ្ញាណដុល្លាររត់ចូលធនាគារបើយើងមានសេចក្តីជំនឿគ្រប់គ្រាន់យើងអាចហៅហោរាមកលេងផ្ទះបានបើសិនជាយើងមានសេចក្តីជំនឿគ្រប់គ្រាន់យើងអាចឆក់យកប្រជេស្តាកំទេចអាមហារាជនឹងចោលបើយើងមានសេចក្តីជំនឿគ្រប់គ្រាន់មនុស្សស្លាប់ក៏រស់ឡើងវិញបើយើងមានសេចក្តីជំនឿគ្រប់គ្រាន់យើងអាចបង្ខំឲ្យហោរាអធិដ្ឋានប្រទានពរឲ្យយើងបើសិនជាអង្គព្រះយេស៊ូវទ្រង់មានបន្ទូលថាសេចក្តីជំនឿរបស់អ្នកបានប្រោះឲ្យអ្នកជាហាក់បីដូចជាព្រះអត់ដឹងរឿងហាក់បីដូចជាព្រះអង្គតើអ្នកឯងជួយខ្លួនឯងតើអ្នកឯងកំពុងតែប្រោះខ្លួនឯងឲ្យជាហើយតើខ្លួនឯងយល់ឋានវិញ្ញាណខ្លួនឯងយល់មើលឃើញស៊ីជម្រៅព្រះបន្ទូលរបស់ព្រះអត់យើងម្នាក់ម្នាក់មានអភ័យឯកសិទ្ធិទាំងអស់គ្នាអាចអធិដ្ឋានអាចប្រោះអាចព្យាបាលអាចទាំងអស់បើសិនជាយើងមានជំនឿបន្តិចហើយជំនឿនឹងគឺមានព្រះប្រអងឲ្យយើងស្មើស្មើគ្នាព្រះអង្គចែកសេចក្តីជំនឿនឹងស្មើស្មើគ្នាហើយជំនឿនឹងគឺមកពីព្រះហើយដូច្នេះព្រះអង្គផ្ដល់សេចក្តីជំនឿនឹងហើយយើងមានសេចក្តីជំនឿនឹងយើងប្រើប្រាស់ឲ្យចំចំណុចទៅបើសិនជាព្រះអង្គមានព្រះបន្ទូលថាសេចក្តីជំនឿរបស់អ្នកបានប្រោះអ្នកហើយហាក់បីដូចជាព្រះអង្គអត់នៅនឹងអញ្ចឹងមែននោះស្រីទៅពាល់ជាយអាវរបស់ព្រះអង្គមែនមានបច្ចេកស្ដាររត់ពីព្រះអង្គព្យាបាលប៉ុន្តែអ្នកណាដែលធ្វើការអស់នឹងមនុស្សស្រីនឹងទីមួយគាត់ស្វែងរកប្រជេស្តាស្វែងរកអង្គព្រះយេស៊ូវនឹងហើយសេចក្តីជំនឿរបស់គាត់ថាបើសិនជាខ្ញុំប៉ះជាយអាវរបស់ទ្រង់ខ្ញុំនឹងជាភ្លាមជំនឿគាត់តែប៉ុណ្្នឹងទេមិនមែនថាអូបើសិនជាព្រះអង្គដាក់ដៃលើក្បាលខ្ញុំមិនខ្ញុំជាអត់ទេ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 មនុស្សស្រីនឹងគាត់ឆ្លាតណាស់ហើយសេចក្តីជំនឿគាត់ខ្ពស់ណាស់គាត់ថាបើសិនជាខ្ញុំគ្រាន់តែពាល់អាវទេខ្ញុំនឹងជាភ្លាមពេលណាគាត់ប៉ះអាវជាយអាវជាមែនមូលហេតុអីសេចក្តីជំនឿរបស់គាត់អញ្ចឹងហើយដូច្នេះប្រើប្រាស់សេចក្តីជំនឿនឹងទៅឲ្យវឹកហាត់ទៅប៉ាប៉ាធ្លាប់បង្រៀនកូនប៉ាននៅទីក្រុង Montreal ប្រទេសកាណាដានេះតើកូនឯងវឹកហាត់ជាមួយនឹងបើថាមិនហ៊ាននិយាយជាមួយមនុស្សហាត់ជាមួយសត្វស្លាបសត្វឆ្កែសត្វឆ្មាពេលណាវាងាប់ពេលណាវាឈឺកូនឯងទៅនិយាយជាមួយវាទៅណែអាចាប់ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទងើបឡើងហើរទៅវឹកហាត់អីសេចក្តីជំនឿ
ពីព្រោះជំនឿយើងម្នាក់ម្នាក់អ្នកខ្លះទូចអ្នកខ្លះតិចអត់មមមួនទេវឹកហាត់ទៅហើយថ្ងៃណាមួយអាចាប់នឹងចាប់ដើមភ្ញាក់ដឹងខ្លួនដកដង្ហើមផ្លេតហោះត្រូវអូជោគជ័យហ៎អត់មានអីទប់ស្កាត់ទេដោយប្រប៉ាដឹកដៃខ្លួនឯងអធិដ្ឋានមនុស្សមុនដំបូងអញ្ចឹងដែលខ្លួនឯងអត់យល់ឃើញថាខ្លួនឯងមានអំណាចគ្រប់គ្រាន់នឹងប្រោះឲ្យគេជាទេទាល់តែខ្លួនឯងធ្វើខ្លួនឯងដឹងថាអូតាមពិតស្រួលមែនគឺស្រួលអញ្ចឹងមែនហើយសេចក្តីជំនឿរបស់យើងគឺមានប្រងឲ្យប្រងឲ្យគ្រប់គ្រប់គ្នាអ្នកដែលគេអត់ជឿព្រះអង្គក៏ប្រងឲ្យដែរប៉ុន្តែគេអត់ប្រើប្រាស់តែប៉ុណ្្នឹងទេអូខេនិយាយទៅបែកបន្តិចអូខេប៉ុន្តែតាក់ទងនៅរឿងសេចក្តីជំនឿនឹងឯងភូមិនឹងគឺភូមិមិនជឿភូមិបេតសៃដានឹងអូខេចឹងមិនព្រះអង្គចលាស់មនុស្សនឹងឲ្យឆ្ងាយពីសេចក្តីមិនជឿព្រោះបើអត់មានសេចក្តីបើសិនជាភូមិនឹងអត់មានសេចក្តីជឿទេហើយបើបុគ្គលនឹងអត់ជឿទៀតវាពិបាកនឹងធ្វើការមែនតើព្រោះប្រជេស្ដារត់រោសេចក្តីជំនឿហើយបើអត់មានសេចក្តីជំនឿធ្វើម៉េចឲ្យប្រជេស្ដាប្រអង្គរត់រោឲ្យព្យាបាលកើតវាទៅអត់រួចហាក់បីដូចជាអ្នកមនុស្សយើងប្រអង្គផ្ដល់គេហៅថាឧបករណ៍ទាំងអស់ដើម្បីដោះស្រាយបញ្ហាខ្លួនឯងពេលណាឈឺក្បាលវិលមុខសេចក្តីជំនឿឆក់យកការព្យាបាលអត់ចាំបាច់ណាទីឋានអីទេអត់ចាំបាច់ទេឆក់យកសេចក្តីជំនឿខ្លួនឯងទៅសេចក្តីជំនឿពេលណាបងប្អូនឈឺឆ្អឹងខ្នងខ្លួនឯងមានសេចក្តីជំនឿឆក់យកព្រះជាស្ដាព្យាបាលខ្លួនឯងទៅព្រះគុណព្រះអង្គនៅជុំវិញខ្លួនប្រាណយើងនិយាយជាមួយអាឆ្អឹងខ្នងនឹងតើណាអាឆ្អឹងខ្នងយើងជឿថាអាឯងនឹងរើចេញក្នុងព្រះនាមព្រះយេស៊ូគ្រីស្ទឯងត្រូវតែរើចេញយើងជឿថាឯងច្បាស់ជារើចេញពីព្រោះគ្មាននាមណាគ្មាននាមណាលើសពីនាមព្រះយេស៊ូទេគ្រប់ទាំងជង្គង់ត្រូវលុតចុះណាឃើញសេចក្តីជំនឿគឺអញ្ចឹងហេតុអីអ្នកគ្រីស្ទានខ្លះគាត់សាមញ្ញពីព្រោះគាត់អត់ជឿប៉ាប៉ានិយាយម៉េចហ្នឹងប៉ាប៉ានិយាយថាអ្នកគ្រីស្ទានអត់ជឿយ៉ាងម៉េចមែនគេអត់ជឿគេយល់ថាបើសិនជាយើងជឿដល់ព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទយើងបានសុគ្រោះគេយល់ការងារហ្នឹងប៉ុន្តែឲ្យជឿក្នុងការប្រោសជាគេអត់ជឿអេមែនប៉ាប៉ានិយាយទៅចេះតែបែកទៅក៏ប៉ុន្តែខ្លួនឯងយល់អត្តន័យប៉ាប៉ាចង់និយាយហើយខ្លួនឯងត្រូវនឹកចាំពាក្យសម្ដីហ្នឹងអូខេអ្នកគ្រូផាសុកមីគូនឯងបង្ហោះខកូពីនឹងទៅជំនឿអ្នកបានប្រុសអ្នកហើយគូនឯងរោខកូពីនឹងទៅហើយគូនឯងបង្ហោះឲ្យច្រើនទៅព្រោះនេះជាព្រះបន្ទូលរបស់ព្រះមិនមែនបတ်កូពីទេជាព្រះបន្ទូលជាព្រះបន្ទូលដែលចេញពីព្រះអស់របស់ទ្រង់ដែលចេញពីមាត់របស់ព្រះអង្គពង្រៀនយើងថាសេចក្តីជំនឿរបស់អ្នកបានប្រុសអ្នកឲ្យជាហើយទុនទិញឲ្យចាំមាត់រត់មាត់ទៅពេលណាកូនឯងអធិដ្ឋានឲ្យគេកូនឯងនឹកចាំថាសេចក្តីជំនឿរបស់អ្នកបានប្រោះឲ្យអ្នកជាហើយពង្ហោះខកំពីនឹងឲ្យទុនទិញចាំឲ្យរត់មាត់ឲ្យពង្រៀនគេឲ្យច្បាស់ថាសេចក្តីជំនឿរបស់អ្នក
បានប្រោះឲ្យអ្នកជាហើយបើកូនឯងទៅភូមិណាដែលអត់ជឿជាលះគេចេញមកកុំតន់ធ្វើការដោយអង្គព្រះយេស៊ូវអញ្ចឹងឃើញទេជាលះគេចេញមកថាឥឡូវនេះមកតាមខ្ញុំសិនមកណាណាព្រោះកន្លែងហ្នឹងវាយើងដឹងហើយវាអត់មានសេចក្តីជំនឿទេហើយបើថាចង់ជាមែនទែនមកតាមខ្ញុំមកណាយើងដើរឲ្យឆ្ងាយពីបរិវេណហ្នឹងបន្តិចទៅយើងអធិដ្ឋានទៅម្ដង2ដង3ដង4ដងពីព្រោះអីពីព្រោះវាមានសេចក្តីមិនជឿវាមានវិញ្ញាណមិនជឿនៅហ្នឹងព្រះអង្គព្រះយេស៊ូវទ្រង់អធិដ្ឋាន2ដងអេមែននិយាយទៅដូចជាដដែលប៉ុន្តែប៉ាប៉ាជឿថាខ្លួនឯងមិនធុញទេអេមែនអរគុណព្រះអង្គសូមព្រះអង្គទានពរទាំងអស់គ្នាក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនព្រះអង្គទានពរ